ក្រសួងការបរទេសនិងសាប្របត្តិការអន្តរជាតិសេចក្តីប្រកាសព័ត៌មានកម្ពុជាចូលរួមជាមួយឡាវនិងវៀតណាមក្នុងការជំរុញភាពជាដៃគូរវាងរដ្ឋនិងឯកជនដើម្បីរួមចំណែកកសាងអនាគតជារាជភាពក្នុងតំបន់អាស៊ាន នៅព្រឹកថ្ងៃទី10ខែតុលាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញចូលរួមថ្លែងសន្ទរកថាគន្លឹះនៅក្នុងកម្មវិធីកិច្ចសន្តិនិករវាងនាយករដ្ឋមន្ត្រីកម្ពុជាឡាវនិងវៀតណាមជាមួយធុរជនអាស៊ានដែលបានប្រព្រឹត្តទៅក្នុងឱកាសកិច្ចប្រជុំកម្ពុលធុរកិច្ចនិងវិនិយោគអាស៊ានក្នុងអំឡុងពេលកិច្ចប្រជុំកម្ពូលអាស៊ានលើកទី44និង45និងកិច្ច រួមកំពូលពាក់ព័ន្ធពីថ្ងៃទី8ដល់ថ្ងៃទី11ខែតុលាឆ្នាំ2024នៅរដ្ឋធានីវៀងចັນសម្តេចធិបតីហ៊ុនម៉ាណែតព្រមទាំងនាយករដ្ឋមន្ត្រីឡាវនិងវៀតណាមបានចែករំលែកទស្សនៈវិស័យស្ដីពីការអភិវឌ្ឍប្រទេសរៀងៗខ្លួនជាពិសេសការលើកតឹកចិត្តដល់ធុរកិច្ចជននិងវិនិយោគិនការតបជອບសេដ្ឋកិច្ចការធ្វើសមាហរណកម្មស៊ីជំរៅក្នុងតំបន់និងការអភិវឌ្ឍប្រកបដោយចីរភាព សម្ដេចធម្មបតីក៏ដូចជានាយករដ្ឋមន្ត្រីឡាវនិងវៀតណាមបានគូបញ្ជាក់ពីសារៈសំខាន់នៃការបន្តការប្រស័យតាក់ទងគ្នានិងលើកកម្ពស់ភាពជាដៃគូរវាងរដ្ឋនិងឯកជនដើម្បីការអភិវឌ្ឍលើគ្រប់វិស័យជាពិសេសសេដ្ឋកិច្ចនិងវិឌីយោបការតភ្ជាប់ហេដ្ឋារចនាសម្ព័ន្ធពាណិជ្ជកម្មទេសចរធម្មពលនិងឌីជីថល សម្ដេចធម្មតីនាយករដ្ឋមន្ត្រីបានគូបញ្ជាក់សារជាថ្មីពីសារៈសំខាន់របស់អាស៊ានដែលវិនិយោគក្នុងតំបន់និងអន្តរជាតិបានចាត់ទុកថាជាពលលឺនៃក្តីសង្ឃឹមនិងជាកម្លាំងចលករជំរុញកំណើនពិភពលោក ដោយសារតែសន្តិភាពនិងស្ថិរភាពក្នុងតំបន់សម្តេចធិបតីក៏បានបង្ហាញសុតិធិនិយមចំពោះគំរាននៃដំណាក់តំណងរវាងស្ថាប័នធុរកិច្ចពីបណ្ដាសមាជិកអាស៊ានអាយ៉េតជាមួយប្រទេសកម្ពុជាឡាវនិងវៀតណាមដែលជាប្រទេសកំពុងមានការរីកលូតលាស់ជាបន្តបន្ទាប់និងមានទីតាំងស្ថិតនៅកណ្ដាលតំបន់អាស៊ាន។ សម្ដេចធម្មតីនាយករដ្ឋមន្ត្រីបានសម្ដែងការស្វាគមន៍យ៉ាងកក់ក្តៅចំពោះវិនិយោគិននិងធុរជនពីបੰดาប្រទេសសមាជិកអាស៊ានទាំងអស់ទៅសិក្សានិងស្វែងយល់ពីបរិយាកាសអំណោយផលនិងកាលានុវត្តភាពរបស់កម្ពុជា សម្ដេចធិបតីនាយករដ្ឋមន្ត្រីបានគូបញ្ជាក់បន្ថែមថារាជរដ្ឋាភិបាលកម្ពុជាបានប្រកាន់ខ្ជាប់នៅអភិក្រមគ្រប់គ្រងធុរកិច្ចជំនាញដោយផ្ដល់ការគ្រប់គ្រងដល់វិស័យឯកជនក្នុងក្របដំណាក់កាលនៃប្រតិបត្តិការអាជីវកម្មរបស់ពួកគេថ្ងៃសៅរ៍10កើតខែអាសត់ឆ្នាំរោងឆោចពុទ្ធសករាជ2568រជ្ជកាលភ្នំពេញថ្ងៃទី12ខែតុលាឆ្នាំ2024